ហេតុអ្វីបានជាប្រទេសកូរ៉េបែងចែកទឹកដីជាពីរប្រទេសកូរ៉េខាងជើងនិងកូរ៉េខាងត្បូងបានបែងចែកជាពីរផ្សេងគ្នាអស់រយៈពេលជាង70ឆ្នាំមកហើយចាប់តាំងពីឧបទ្វីបកូរ៉េបានក្លាយជាចំណុចគ្រោះថ្នាក់ដែលមិនបានរំពឹងទុកនៃសង្គ្រាមត្រជាក់ដោយសារប្រទេសមហាអំណាចធំពីរគឺសហរដ្ឋអាមេរិកនិងសហភាពសូវៀតអស់រយៈពេលជាច្រើនសតវត្សរ៍មុនការបែងចែកឧបទ្វីបនោះគឺជាប្រទេសកូរ៉េតែមួយគ្រប់គ្រងដោយរាជវង្សជាច្រ
ច្រើនចំនួនតោះតគ្នាក្រោយមកការត្រួតត្រាដោយប្រទេសជប៉ុនបន្ទាប់ពីសង្គ្រាមរុស្ស៊ីជប៉ុននៅក្នុងឆ្នាំ1905និងបញ្ចូលជាផ្លូវការនៅ5ឆ្នាំក្រោយពលគឺនៅថ្ងៃទី22ខែសីហាឆ្នាំ1910ជប៉ុនបានបញ្ជូនកូរ៉េជាមួយនឹងសន្ធិសញ្ញាជប៉ុនកូរ៉េឆ្នាំ1910ប្រទេសកូរ៉េបានជាប់ចំណងធ្លាក់ក្រុមការគ្រប់គ្រងរបស់អាណានិគមជប៉ុនអស់រយៈពេល35ឆ្នាំរហូតដល់ចុងបញ្ចប់នៃសង្គ្រាមលោកលើកទី2ជាពេលវេលាដែលការបែងចែកប្រទេសជា2ត្រូវបានចាប់ផ្ដើមព្រឹត្តិការណ៍នៃកាតាលីករនេះគឺជាការសម្រេចចិត្តដែលត្រូវបានធ្វើឡើងដោយពិតជាគ្មានវត្តមានពីខាងភាគីកូរ៉េណាម្នាក់បានចូលរួមនោះឡើយគឺមានតែសហរដ្ឋអាមេរិកនិងសហភាពសូវៀតតែប៉ុណ្ណោះដែលជាអ្នកបែងចែកប្រទេសកូរ៉េជាតំបន់កាន់កាប់ពីរនេះបើយើងទៅតាមសម្ដីរបស់លោក Michael Robinson សាស្ត្រាចារ្យផ្នែកការសិក្សាពីអាស៊ីបូព៌ានិងប្រវត្តិសាស្ត្រនៅសាកលវិទ្យាល័យ Indiana ដែលបានសរសេរអំពីប្រទេសកូរ៉េទាំងសម័យទំនើបនិងប្រវត្តិសាស្ត្ររបស់ប្រទេសនេះហេតុអ្វីបានជាប្រទេសកូរ៉េត្រូវបានបែងចែកជា2តាមការរៀបរាប់របស់លោក Robinson គឺថានៅក្នុងខែសីហាឆ្នាំ1945សម្ព័ន្ធមិត្តទាំងពីររវាងអាមេរិកនិងសហភាពសូវៀតបានបែងចែកការគ្រប់គ្រងលើឧបទ្វីបកូរ៉េដោយបានចូលមកកាន់កាប់នៅលើទឹកដីកូរ៉េក្រោមលេសថាងាយស្រួលដកហូតនិងកាត់បន្ថយគ្រឿងសហភាពវត្ត2កងទ័ពជប៉ុនដែលបោះទីតាំងនៅក្នុងទឹកដីកូរ៉េនៅក្នុងរយៈពេល3ឆ្នាំបន្ទាប់ពលគឺចន្លោះឆ្នាំ1945ដល់1948កងទ័ពសូវៀតនិងក្រុមអ្នកតំណាងរបស់ខ្លួនបានបង្កើតរបបកុម្មុយនីស្តនៅតំបន់ខាងជើងនៃរយៈទទឹង 38N ឬចំណុចស្របទី 38ចំណែកឯភាគខាងត្បូងនៃខ្សែបន្ទាត់នោះដែររដ្ឋាភិបាលយោធាមួយក៏ត្រូវបានបង្កើតឡើងដូចគ្នាដែលត្រូវបានគ្រប់គ្រងដោយសហរដ្ឋអាមេរិកការពិតទៅទង្វើនេះវាហាក់បីដូចជាផ្ទុយទៅនឹងសេចក្តីប្រកាសទីក្រុងពូស្តាំនៅក្នុងឆ្នាំ1945ដែលសង្កត់ធ្ងន់ថាឧបទ្វីបកូរ៉េត្រូវរំដោះឱ្យផុតពីការគ្រប់គ្រងរបស់បរទេសក៏ប៉ុន្តែក្រោយសង្គ្រាមលោកលើកទី2ប្រទេសកូរ៉េបែរជាត្រូវបានកាន់កាប់ទៅដោយកងទ័ពរុស្ស៊ីនៅតំបន់ភាគខាងជើងហើយភាគខាងត្បូងត្រូវបានកាន់កាប់ទៅដោយកងទ័ពសហរដ្ឋអាមេរិកទៅវិញខណៈដែលគោលនយោបាយសូវៀតត្រូវបានទទួលការពេញនិយមយ៉ាងទូលំទូលាយដោយភាគច្រើនពីពលករភាគខាងជើងនិងប្រជាកសិករជនជាតិកូរ៉េវណ្ណៈកណ្ដាលភាគច្រើនបានភៀសខ្លួនទៅកាន់កូរ៉េខាងត្បូងនៃខ្សែស្របទី38កន្លែងដែលភាគច្រើននៃប្រជាជនកូរ៉េរស់នៅសពថ្ងៃទន្ទឹមនឹងនេះរបបដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកនៅភាគខាងត្បូងគឺជាធាតស្ដាំនិយមបានគ្រប់គ្រងយ៉ាងខ្លាំងក្លាលើការប្រឆាំងនឹងពួកកុម្មុយនីស្តនេះបើយើងទៅតាមការរៀបរាប់របស់លោក Robinson Dadael គាត់បានពន្យល់បន្ថែមទៀតថាគោលដៅចុងក្រោយគឺសហភាពសូវៀតនិងសហរដ្ឋអាមេរិកត្រូវបានចាក់ចេញហើយទុកឲ្យកូរ៉េដោះស្រាយវាបញ្ហាគឺថាសង្គ្រាមត្រជាក់បានធ្វើអន្តរាគមន៍ហើយអ្វីគ្រប់យ៉ាងដែលត្រូវបានគេព្យាយាមបង្កើតនៅមូលដ្ឋានកណ្ដាលមួយឬដើម្បីព្យាយាមបង្រួបបង្រួមអូសទ្វីបនេះឡើងត្រូវបានរារាំងដោយទាំងសហភាពសូវៀតនិងសហរដ្ឋអាមេរិកដែលមិនព្រមចុះចាញ់គ្នាទៅវិញទៅមកនៅក្នុងឆ្នាំ1948សហរដ្ឋអាមេរិកបានអំពាវនាវឲ្យមានការបោះឆ្នោតគ្រប់គ្រងដោយអង្គការសហប្រជាជាតិសម្រាប់ប្រជាជនកូរ៉េទាំងអស់ដើម្បីកំណត់អនាគតនៃឧបទ្វីបនេះតែបន្ទាប់ពីភាគីខាងជើងបដិសេធនៅក្នុងការចូលរួមបោះឆ្នោតនោះភាគីខាងត្បូងក៏បានបង្កើតរដ្ឋាភិបាលផ្ទាល់ខ្លួនមួយនៅក្នុងទីក្រុងសេអ៊ូលដែលដឹកនាំដោយក្រុមប្រឆាំងកុម្មុយនីស្តយ៉ាងខ្លាំងក្លាគឺលោកស៊ីងមែនរីភាគខាងជើងក៏បានឆ្លើយតបដោយបែបផែនផ្សេងគឺបានបង្កើតរដ្ឋមួយឡើងដែរដោយអតីតទ័ពព្រៃកុម្មុយនីស្តលោកគីមអ៊ីលសុងនាយករដ្ឋមន្ត្រីទី1នៃសាធារណរដ្ឋប្រជាធិបតេយ្យកូរ៉េនៅរដ្ឋធានីព្យុងយ៉ាង
បន្តមកទៀតសង្គ្រាមកូរ៉េសង្គ្រាមកូរ៉េនៅក្នុងឆ្នាំ1950ដល់1953ដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់ 2.5 លានអ្នកមិនបានដោះស្រាយសំណួរថាតើរបបមួយណាដែលតំណាងឲ្យប្រទេសកូរ៉េពិតប្រាកដនោះទេឬអាចនិយាយថាបានក៏បានក៏ប៉ុន្តែទោះជាយ៉ាងណាវាបានបង្កើតសហរដ្ឋអាមេរិកឲ្យខ្លាចទៅជាប្រទេសមិនគួរឲ្យចូលចិត្តជាពិសេសមួយសម្រាប់ប្រទេសកូរ៉េខាងជើងស្របពេលដែលយោធាអាមេរិកបានទម្លាក់គ្រាប់បែកលើភូមិនានាតាមទីប្រជុំជននិងទីក្រុងនៅទូទាំងភាគខាងជើងនៃឧបទ្វីបនេះលោករ៉ូប៊ីនសិនបាននិយាយថាពួកគេបានវាយកំទេចប្រទេសនេះពួកគេបំផ្លិចបំផ្លាញគ្រប់ទីក្រុងទាំងអស់បាត់ឈប់បាញ់ដែលបានបញ្ចប់ចំនួននៅក្នុងឆ្នាំ1953បានធ្វើឲ្យឧបទ្វីបកូរ៉េនៅតែបែងចែកគ្នាដោយកាលពីមុនដដែលជាមួយនឹងតំបន់គ្មានយោធាដែលរដ្ឋាភិបាលខ្សែស្របទី38មិនដូចជាការបំបែកនៅសម័យសង្គ្រាមត្រជាក់ផ្សេងទៀតដូចជារវាងអាល្លឺម៉ង់ខាងកើតនិងខាងលិចជាដើមដោយកូរ៉េមានចលនាឬសកម្មភាពតិចតួចបំផុតនៅទូទាំងតំបន់គ្មានយោធារវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងចាប់តាំងពីឆ្នាំ1953មកលោករ៉ូប៊ីនសនពីពណ៌នាអំពីព្រំដែនដែលថាជា Hermetic Coliseal សម្ដៅទៅលើតំបន់នោះថាជាតំបន់បាត់ចិត្តដែលជួយពន្យល់ដល់ផ្លូវដល់ខុសគ្នាយ៉ាងខ្លាំងដែលប្រទេសកូរ៉េទាំងពីរបានអនុលោមហើយបានបន្តការបែងចែករវាងពួកគេមកទល់នឹងបច្ចុប្បន្ននេះជាមួយនឹងការបន្តទំនាក់ទំនងរងមមជាមួយនឹងលោកខាងលិចនិងវត្តមានយោធាសហរដ្ឋអាមេរិកដដែលដែលកំពុងបន្តកូរ៉េខាងត្បូងបានអភិវឌ្ឍសេដ្ឋកិច្ចប្រទេសខ្លួនយ៉ាងរឹងមាំហើយនៅក្នុងប៉ុន្មានទសវត្សរ៍ថ្មីៗនេះបាននឹងកំពុងឈានជំហានឆ្ពោះទៅរកខ្លាយជាប្រទេសប្រជាធិបតេយ្យមួយយ៉ាងពេញលេញទន្ទឹមនឹងនេះផងដែរប្រទេសកូរ៉េខាងជើងនៅតែជាប្រទេសអេកូដដែលជាពិសេសបន្ទាប់ពីការដួលរលំនៃសហភាពសូវៀតនៅដើមទសវត្សរ៍ឆ្នាំ1990ជាមួយនឹងសេដ្ឋកិច្ចដែលមិនទាន់អភិវឌ្ឍបានពេញលេញក៏ដូចជារដ្ឋមួយដែលគ្រប់គ្រងទៅដោយគ្រួសារតែមួយក្នុងរយៈពេល3ជំនាន់ផងដែរលើសពីនេះទៅទៀតកិច្ចខិតខំប្រឹងប្រែងរបស់កូរ៉េខាងជើងដើម្បីអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរបានបង្កើតភាពតានតឹងដោយកូរ៉េខាងត្បូងនិងសម្ព័ន្ធមិត្តរបស់ខ្លួនគឺសហរដ្ឋអាមេរិកជាពិសេសតែម្ដងទោះបីមានការខិតខំប្រឹងប្រែងថ្មីៗនៅក្នុងផ្លូវការទូតក្រមរដ្ឋាភិបាលប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជាអ៊ីនក៏ដោយភាពខុសគ្នាស្រឡះរវាងកូរ៉េទាំងពីរបានបង្ហាញយ៉ាងច្បាស់នៅក្នុងព្រឹត្តិការណ៍អូឡ িম্প ិករដូវរងាកាលពីឆ្នាំ2018ដោយសំបីតែកូរ៉េខាងត្បូងបានចាប់ផ្ដើមស្វាគមន៍អត្តពលិកមកពីជុំវិញពិភពលោកដើម្បីមកប្រកួតកីឡាអូឡ িম্প ិករដូវរងាក៏ដោយរបបរបស់លោកគីមចុងអ៊ុននៅកូរ៉េខាងជើងនៅតែបន្តដាក់ព្យុហយាត្រាយុធានៅលើទីលានគីមអ៊ីលសុងជាប្រវត្តិសាស្ត្ររបស់ក្រុងព្យុងយ៉ាងដែលស្របពេលគ្នាទៅនឹងព្រឹត្តិការណ៍អូឡ িম্প ិកនោះ